Aristotle បានបន្សល់ទុកនៅស្នាដៃជាសំណេររហូតដល់ទៅប្រមាណជា200ហើយស្នាដៃអស់ទាំងនេះត្រូវបានរក្សាទុកនៅក្នុងបណ្ណាល័យនៃសាលារៀនរបស់អារីស្ទូតដែលត្រូវបានគេចាត់ទុកថាជាបណ្ណាល័យដ៏ធំជាងគេបង្អស់នៅលើពិភពលោកនៅក្នុងសម័យកាលនោះនៅក្នុងចំណោមស្នាដៃរបស់អារីស្ទូតទាំង200នេះមានតែប្រមាណជា31ប៉ុណ្ណោះដែលសេសសល់មកទល់នឹងសម័យកាលបច្ចុប្បន្នហើយក្នុងចំណោមនោះភាគច្រើនលើសលប់ គឺជាកំណត់ត្រាផ្ទាល់ខ្លួនដែលអារីស្ទូតតាក់តែងឡើងសម្រាប់ការបង្រៀននៅសាលាជាជាងជាសិភៅឬជាឯកសារសម្រាប់ផ្សព្វផ្សាយជាសាធារណៈអារីស្ទូតនៅពេលនោះបានធ្វើការបែងចែកចំណេះដឹងទៅតាមផ្នែកផ្សេងៗគ្នារួមមានចំណេះដឹងខាងផ្នែកសិលធម៌នយោបាយគណិតវិទ្យាជីវវិទ្យាលក្ខណៈហើយទ្រឹស្ដីរបស់អារីស្ទូតក៏មានលក្ខណៈទូលំទូលាយ គ្រប់ដំណាក់ទៅលើស្ទើរតែគ្រប់ផ្នែកផងដែរចាប់តាំងពីទស្សនវិជ្ជានយោបាយសិលធម៌សិល្បៈនិងកំណាប់រហូតដល់ខាងផ្នែកវិជ្ជសាស្ត្រជីវវិជ្ជាតកវិជ្ជានិងវិជ្ជាសាស្ត្រទូទៅទាក់ទងនឹងទស្សនវិជ្ជានយោបាយគេអាចរកឃើញនៅគោលគំនិតសំខាន់ៗរបស់អារីស្ទូតនៅក្នុងសៀវភៅដែលមានចំណងជើងថានយោបាយឬតាមភាសាបារាំងថា La Politique ជាទូទៅគេសង្កេតឃើញមានសម្ដីមួយឃ្លារបស់អារីស្ទូតដែលមាននៅក្នុងសៀវភៅនេះហើយដែលត្រូវបានគេលើកយកមកនិយាយញឹកញាប់ជាងគេរហូតមកទល់នឹងពេលបច្ចុប្បន្ននេះគឺឃ្លាជាភាសាបារាំងថា L'homme est un animal politique ដែលមានន័យជារួមថាធម្មជាតិរបស់មនុស្សគឺត្រូវតែផ្សារភ្ជាប់ដោយមិនអាចកាត់ផ្ដាច់បានពីនយោបាយហើយនយោបាយនៅត្រង់កន្លែងនេះគឺអារីស្ទូតសំដៅទៅលើនយោបាយក្នុងន័យទូលាយពោលគឺសំដៅទៅលើជីវិតជាសហគមន៍ឬជារដ្ឋ យោងតាមអារីស្ទូតមនុស្សមិនអាចរស់នៅតែម្នាក់ឯងបាននោះទេផ្ទុយទៅវិញមនុស្សគ្រប់រូបសុទ្ធតែត្រូវការគ្នាទៅវិញទៅមកហើយមនុស្សចាំបាច់ត្រូវតែរស់នៅក្នុងទម្រង់ជាសមូហភាពឬសហគមន៍ហើយទម្រង់ដើមបំផុតនៃសហគមន៍នេះគឺគ្រួសារប្រមូលផ្ដុំគ្នាបង្កើតទៅជាភូមិហើយភូមិប្រមូលផ្ដុំគ្នាបង្កើតទៅជាបុរីឬជារដ្ឋសម្រាប់អារីស្ទូតការប្រមូលផ្ដុំគ្នារបស់មនុស្ស ក្នុងទម្រង់ជាគ្រួសារមានលក្ខណៈជាធម្មជាតិយ៉ាងណាការប្រមូលផ្ដុំគ្នារបស់មនុស្សនៅក្នុងទម្រង់ជាបរិយឬជារដ្ឋក៏មានលក្ខណៈធម្មជាតិបែបនោះដែរដូច្នេះនិយាយជារួមមកវិញការរៀបចំរចនាសម្ព័ន្ធជារដ្ឋដែលមានប្រព័ន្ធគ្រប់គ្រងនយោបាយមានច្បាប់មានរដ្ឋាភិបាលនិងមានមេដឹកនាំវាគឺជាធម្មជាតិរបស់មនុស្សដែលជាប់តាំងពីកំណើតមកហើយនៅសារតែមនុស្សមានធម្មជាតិផ្សារភ្ជាប់ តែតំណាងរបៀបគ្រប់គ្រងរដ្ឋអារីស្ទូតក៏បានខុសពីសូក្រាតនិងផ្លាតុងនោះដែរគឺសុទ្ធតែមានគោលគំនិតប្រឆាំងនឹងរបបប្រជាធិបតេយ្យគឺប្រជាធិបតេយ្យដោយផ្ទាល់តាមបែបអាថេននៅក្នុងសម័យកាលនោះទស្សនវិទូសំខាន់ៗទាំងបីរូបនេះសុទ្ធតែមានការយល់ឃើញដូចគ្នាថារបបប្រជាធិបតេយ្យដោយផ្ទាល់ដែលពលរដ្ឋគ្រប់រូបមានអំណាចដោយផ្ទាល់នៅក្នុងសភាបែបនោះវាបង្កើតឲ្យទៅជាមានភាពអនាធិបតេយ្យទៅវិញអារីស្ទូត មានការយល់ឃើញដោយផ្លាតុងថារបបនយោបាយដ៏ប្រសើរជាងគេបង្អស់គឺរបបនយោបាយដែលអំណាចទាំងអស់ប្រមូលផ្ដុំគ្នានៅក្នុងដៃមនុស្សតែម្នាក់ហើយបុគ្គលជាមេដឹកនាំតែម្នាក់នេះគឺជាទស្សនវិទូដែលនៅក្នុងសៀវភៅស្ដីពីការគ្រប់គ្រងរដ្ឋផ្លាតុងបានហៅថាជាស្ដេចទស្សនវិទូបាននិយាយអំពីស្ដេចគេអាចហៅរបបដឹកនាំបែបនេះបានម្យ៉ាងទៀតថាជារបបរាជានិយមដែលមានស្ដេចប្រកបដោយទស្សនវិទូរាជធម៌ ក៏ប៉ុន្តែខុសពីផ្លាតុងអារីស្ទូតយល់ឃើញថារបបនយោបាយបែបនេះគឺមានតែលើក្រដាសឬមានតែនៅក្នុងការស្រមើស្រមៃតែប៉ុណ្ណោះរីឯនៅក្នុងការអនុវត្តជាក់ស្ដែងវិញគេកម្រនឹងរកបានណាស់ស្ដេចទស្សនវិទូដោយទស្សនវិទូមិនអាចឡើងធ្វើស្ដេច
ឬអ្នកដែលបានឡើងធ្វើស្ដេចមិនមែនជាទស្សនវិទូជាងនេះទៅទៀតអារីស្ទូតយល់ឃើញថារបបនយោបាយតាមបែបស្ដេចទស្សនវិទូរបស់ផ្លាតុងនេះវាគឺជារបបនយោបាយមួយដែលមានហានិភ័យខ្ពស់ពីព្រោះថានៅពេលដែលអំណាចត្រូវប្រមូលផ្ដុំនៅក្នុងដៃបុគ្គលតែម្នាក់ហើយបុគ្គលនោះមិនមែនជាអ្នកដឹកនាំប្រកបដោយគតិបណ្ឌិតវាងាយនឹងត្រូវប្រែក្លាយទៅជារបបផ្ដាច់ការខុសខើដែលមានដឹកនាំយកអំណាចទៅប្រើប្រាស់តាមតែចិត្តឯង ដើម្បីបំរើតែផលប្រយោជន៍ផ្ទាល់ខ្លួនឯងហើយជិះជាន់អ្នកទន់ខ្សោយនៅពេលនោះរបបនយោបាយស្ដេចទស្សនវិទូដែលតាមទ្រឹស្ដីជារបបដឹកនាំដ៏ល្អបំផុតមួយនោះនឹងត្រូវប្រែក្លាយទៅជារបបផ្ដាច់ការខុសខើដែលជារបបដឹកនាំដ៏អាក្រក់បំផុតទៅវិញហើយដូច្នេះហើយបានជាអារីស្ទូតយល់ឃើញថារវាងរបបនយោបាយមួយដែលពោពេញទៅដោយភាពអនាធិបតេយ្យគឺរបបប្រជាធិបតេយ្យដោយផ្ទាល់និងរបបនយោបាយមួយទៀត ដែលល្អឥតខ្ចោះតែមិនអាចយកទៅអនុវត្តជាក់ស្ដែងបានគឺរបបដឹកនាំតាមបែបស្ដេចទស្សនវិទូគេអាចមានជំរឿកណ្ដាលមួយទៀតគឺការដឹកនាំដោយមនុស្សមួយក្រុមតូចដោយមនុស្សមួយក្រុមតូចនេះទូទៅបាននឹងការព្រមព្រៀងនិងការប្រកាសសិទ្ធិអំណាចពីប្រជាជនទូទៅហើយអ្វីៗត្រូវប្រព្រឹត្តទៅនៅក្នុងក្របខ័ណ្ឌនៃច្បាប់កម្ពុជានេះដែលមានចែងកំណត់តាំងអំពីសិទ្ធិអំណាចនិងការទទួលខុសត្រូវរបស់មេដឹកនាំនិងទាំងអំពីសិទ្ធិនិងកាតព្វ
ដែលក្រោយមកបានវិវត្តទៅជារបបប្រជាធិបតេយ្យតាមរយៈដំណាងដោយដែលគេយកមកអនុវត្តជាទូទៅនៅក្នុងសម័យកាលបច្ចុប្បន្នដោយច្បាប់កម្ពុជាដែលអារីស្តូតបានលើកឡើងគឺជារដ្ឋធម្មនុញ្ញនិយាយសរុបជារួមមកវិញគេសង្កេតឃើញថារវាងផ្លាតុងនិងអារីស្តូតមួយគឺជាគ្រូមួយគឺជាសិស្សក៏ប៉ុន្តែទស្សនវិទូទាំងពីរនេះមានគោលគំនិតខុសគ្នាច្រើនហើយមកទល់នឹងពេលបច្ចុប្បន្ននេះ គេតាំងទីធ្វើការបែងចែកទស្សនវិជ្ជារបស់អ្នកទាំងពីររូបនេះនៅក្នុងមេធាវីផ្សេងគ្នាទស្សនវិជ្ជារបស់ផ្លាតុងគឺជាទស្សនវិជ្ជាបែបឧត្តមគតិនិយមគឺសំដៅចង់បានអ្វីៗដែលល្អឥតខ្ចោះតាមពិបាកឬមិនអាចសម្រេចបាននៅក្នុងការអនុវត្តជាក់ស្ដែងចំណែកឯទស្សនវិជ្ជារបស់អារីស្តូតវិញគឺជាទស្សនវិជ្ជាបែបប្រកបនិយមគឺផ្ដោតទៅលើអ្វីដែលគេអាចធ្វើបានប្រកបដោយប្រសិទ្ធភាពជាក់ស្ដែងជាជាងភាពល្អឥតខ្ចោះ ដែលមានត្រឹមតែនៅក្នុងការស្រមើស្រមៃទស្សនវិជ្ជារបស់ផ្លាតុងនិងអារីស្តូតថ្វីត្បិតតែស្ថិតនៅក្នុងមេធាវីខុសគ្នាបែបនេះក៏ដោយក៏ប៉ុន្តែសុទ្ធតែមានឥទ្ធិពលខ្លាំងទស្សនវិជ្ជានយោបាយខ្លាំងដូចគ្នារហូតមកទល់នឹងពេលបច្ចុប្បន្ននេះចំណុចពិសេសរបស់អារីស្តូតដែលធ្វើឲ្យអារីស្តូតមានឥទ្ធិពលខ្លាំងជាងយូរអង្វែងជាងនិងទូលំទូលាយជាងផ្លាតុងគឺដោយសារតែអារីស្តូតបានបង្កើតនូវគោលគំនិតសំខាន់ៗនៅក្នុងវិស
Bài chơi trên video này xong chui like, comment hay nâng subscribe rồi chui bịa còn đăng đồng bây từ tù bàn video thamay thamay được bề đẹp nhóm phòng liềm.